Chà sôm chim riêu xúa lô lô xin kính chào các đại diện phục mai bằng bộ tượng ở đại cổ phong tại tu sơn na chim muôn nâng cam vị thi được bọc là tạc cam sọc mai đi chim ran nhưng nhóm ban vơi mà chưa lô lô xin kính chào các đại diện phục mai bằng bộ tượng ở xa chim mai bằng tiệt hai hai nơi đồng bên này chim muôn nâng cam vị thi dương cư nâng bằng hàng chun chim muôn nâng cam vị thi mai muối đại chưa chạy thà lô lô xin kính chào các đại diện phục mai bằng bộ tượng ở cư mình thọ ban tu sơn na tề chà hai chỉ cả bữa nay bữa tây cam bộ chia dương cư thọ tam miền ai dạ thọ đò bông cua nâng rồng rướng នៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនេះហើយវប្បធម៌របស់ខ្មែរយើងគឺបានចាក់ឫសទៅក្នុងស្រទាប់មហាជនក៏ដូចជាបងប្អូនប្រជាជនខ្មែរដែលរស់នៅតាមជនបទហើយបើទោះបីជាប្រទេសកម្ពុជាយើងបានធ្លាប់នៅទទួលរងយ៉ាងសង្គ្រាមចាស់សង្គ្រាមយ៉ាងជូរចត់យ៉ាងណាក៏ដោយប៉ុន្តែបងប្អូនប្រជាជនខ្មែរយើងបានអភិរក្សវប្បធម៌តាមរយៈស្នាដៃក៏ដូចជាសិល្បៈប្រពៃណីមួយចំនួនផ្សេងៗទៀតតាមរយៈការធ្វើដោយដៃក៏ដូចជាតាមបែបបុរាណផ្សេងៗរហូតមកដល់សប្តាហ៍នេះចាស់ហើយនៅពេលនេះដែរជាមួយនឹងកម្មវិធីយើងផ្ទាល់ចាស់ក៏សូមបង្ហាញជូននៅស្នាដៃសិល្បៈគំនូរតម្បាញក៏ដូចជាចម្លាក់ផងដែរដែលវិចិត្រករខ្មែរយើងក៏ដូចជាសិល្បករខ្មែរយើងចេះយ៉ាងស្ទាត់ជំនាញហើយបានខិតខំថែរក្សាទុកជាបេតិកភណ្ឌដ៏មានតម្លៃដើម្បីឲ្យបងប្អូនជំនាន់ក្រោយបានស្គាល់និងដឹងតតគ្នាមកចាស់ហើយនៅពេលនេះដែរក៏សូមអញ្ជើញលោកសិកញ្ញាក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ទៅទស្សនាទាំងអស់គ្នាសូមអញ្ជើញជាសិល្បៈវប្បធម៌ដ៏មានតម្លៃរបស់ប្រទេសកម្ពុជាបុព្វបុរសខ្មែរបានបន្សល់ទុកសិល្បៈនេះឲ្យកូនចៅជំនាន់ក្រោយថែរក្សាបន្តរហូតដល់សព្វថ្ងៃនេះបើតាមការស្រាវជ្រាវរបស់អ្នកបុរាណវិទ្យាឬឯកសារផ្សេងៗដែលទាក់ទងនឹងប្រវត្តិសាស្ត្រសិល្បៈគំនូរខ្មែរចាប់កំណើតឡើងតាំងពីមុនសតវត្សរ៍ទី1នៃគ្រិស្តសករាជមកម្ល៉េះប៉ុន្តែគេសង្កេតឃើញបានរីកចម្រើនខ្លាំងដល់កំពូលនៅសតវត្សទី11នាសម័យអង្គរដ៏បវររុងរឿងនៃអតីតមហាព្រះរាជាណាចក្រខ្មែរដែលកាលនោះមានឈ្មោះថាជាមហាអំណាចមួយនៅអាស៊ីអាគ្នេយ៍នៅសម័យនោះសិល្បៈគំនូររីកចម្រើនជាខ្លាំងរួមជាមួយស្ថាបត្យកម្មប្រាសាទចម្លាក់ផ្សេងផ្សេងគេឃើញមានការកសាងប្រាសាទជាច្រើននៅក្នុងសម័យអង្គរហើយជាពិសេសនៅលើប្រាង្គប្រាសាទទាំងនោះមានឆ្លាក់ក្បាច់រចនានានាដែលជាស្នាដៃរបស់វិចិត្រករខ្មែរពិតពិតយើងចាប់ដើមដឹងថាសិល្បៈគំនូរខ្មែរយើងចាប់ដើមយើងអាចស្រាវជ្រាវឃើញនឹងពីសតវត្សទី1បាទហើយគំនូរបុរាណខ្មែរយើងសម័យដែលយើងចាប់ដើមហោហែមកវារីកចម្រើនខ្លាំងនៅក្នុងសតវត្សទី11សម័យអង្គរសតវត្សទី9សតវត្សទី10ទី11ហ្នឹងសម័យ12ហ្នឹងសម័យអង្គរហ្នឹងណាសិល្បៈគំនូរខ្មែររីកចម្រើនយ៉ាងខ្លាំងនៅក្នុងនោះយើងឃើញថាសិល្បៈគំនូរខ្មែររួមគ្នាជាមួយនឹងស្ថាបត្យកម្មមានគំនូរមានចម្លាក់មានការស្ថាបនាជាប្រាសាទបុរាណដោយផ្នែកវិចិត្រកម្មរីកចម្រើនយ៉ាងខ្លាំងក្លាបំផុតហើយធ្វើឲ្យល្បីល្បាញទូទាំងចុងអាស៊ីបូព៌ានេះមកយើងយកសិល្បៈគំនូរនេះបំរើឲ្យវិស័យវប្បធម៌ក៏ដូចជាមហិទ្ធិឫទ្ធិខ្មែរយើងសម័យនោះដែលរីកចម្រើនខ្លាំងរហូតដល់ទៅជាមហាអំណាចមួយនៃមហាអំណាចទាំងសេដ្ឋកិច្ចវប្បធម៌សិល្បៈនឹងគឺថាល្បីល្បាញដល់កំពូលនៅចុងបូព៌ាប្រទេសនេះប្រទេសកម្ពុជាជាប្រទេសមួយដែលបានប្រសពយ៉ាងខ្លាំងខាងផ្នែកសិល្បៈគំនូរនិងចម្លាក់ផ្សេងផ្សេងសពថ្ងៃនេះមានវិចិត្រករជាច្រើនបានកសាងស្នាដៃដ៏ប្រណិតប្រណិត
លោកលោកស្រីនាងកញ្ញាគំនូគឺជាសិល្បៈវប្បធម៌បុរាណខ្មែរតាំងពីយូរយារណាមកហើយហើយគំនូនេះក៏ជាការឆ្លុះបញ្ចាំងពីប្រវត្តិរឿងព្រេងរបស់ខ្មែរក៏ដូចជាអតីតភាពរបស់ខ្មែរជាច្រើនហើយក៏មានគំនូខ្លះឆ្លុះបញ្ចាំងពីសាសនាផ្សេងៗផងដែរហើយនៅពេលនេះខ្ញុំបានមកដល់កន្លែងមួយដែលមានឈ្មោះថាមជ្ឈមណ្ឌលពិពណ៌អចិន្ត្រៃយ៍ វត្តភ្នំចានៅកន្លែងនេះគឺមានតាំងពីពណ៌រូបគំនូរជាច្រើនដែលឆ្លុះបញ្ចាំងពីប្រវត្តិរឿងព្រេងខ្មែរក៏ដូចជារូបផ្សេងៗដែលឆ្លុះបញ្ចាំងពីជីវភាពរបស់កសិករយើងផងដែរដូច្នេះសូមអញ្ជើញលោកលោកស្រីកញ្ញាទៅទស្សនាទាំងអស់គ្នាសូមអញ្ជើញ នៅក្នុងមជ្ឈមណ្ឌលតាំងពីពណ៌អចិន្ត្រៃយ៍វត្តភ្នំរាជធានីភ្នំពេញគេដាក់តាំងផ្ទាំងគំនូរជាច្រើនដែលជាស្នាដៃរបស់វិចិត្រករខ្មែរល្បីៗនាសម័យបច្ចុប្បន្នលោកតាអត់រឿនដែលជាវិចិត្រករឆ្នើមមានរូបបានមានប្រសាសន៍ថាតាមរយៈរូបគំនូរទាំងនេះគេអាចស្គាល់ពីអត្តសញ្ញាណរបស់ខ្មែរនៅគ្រប់សម័យកាលសិល្បៈគំនូរបានបំរើឲ្យសង្គមយ៉ាងខ្លាំងជាក់ស្ដែងសង្គមរាជចម្រើនអាស្រ័យដោយមានការអភិវឌ្ឍ ហើយការអភិវឌ្ឍត្រូវមានភស្តុតាងបង្ហាញតាមរយៈរូបភាពហើយរូបភាពនោះគឺជាគំនូរកាលពីសម័យដើមសិល្បៈគំនូរយើងបានបំរើឲ្យប្រទេសជាតិយើងនៅផ្នែកមហិទ្ធិឫទ្ធិផ្នែកខាងការលើកស្ទួយដល់វិស័យសង្គមកិច្ចមហិទ្ធិពលនៃសាសនាដែលយើងគោរពបូជានោះសិល្បៈគំនូរបានលើកស្ទួយ សម័យកាលនីមួយៗរបស់ខ្មែរយើងសង្គមខ្មែរយើងដូចជាសង្គមរាជជាតិនិយមខ្មែរយើងដែលរុងរឿងសិល្បៈគំនូរយើងបានបង្កើតនៅសំភារៈគ្រប់បែបយ៉ាងទាំងអស់ដល់បីសម័យកាលនោះហើយមហោបតូលបច្ចុប្បន្នកាលនេះសិល្បៈគំនូរយើងក៏វិវត្តដែរសិល្បៈគំនូរខ្មែរយើងក៏វិវត្តដែរមិនថាតែសិល្បៈគំនូរខ្មែរទេគឺសិល្បៈគំនូរទូទាំងពិភពលោកទាំងអស់ប្រទេសណាក៏គេយកសិល្បៈគំនូរទៅអភិវឌ្ឍប្រទេសជាតិដែរ ហេតុអ្វីបានជាខ្ញុំពោលដូច្នេះគឺព្រោះថាសង្គមយើងបច្ចុប្បន្ននេះគឺជាសង្គមវិទ្យាសាស្ត្រជឿនលឿនដែលសំភារៈបរិក្ខារដែលផលិតចេញពីអូសាកម្មចាំបាច់ត្រូវតែពឹងពាក់លើសិល្បៈគំនូរនេះដើម្បីចូលទៅកាន់ទីផ្សារអន្តរជាតិទូទាំងពិភពលោកនោះគឺអ្វីនោះគឺបញ្ហាដែលចោទធំបំផុតគឺសោភ័ណភាពនៃវត្ថុប្រើប្រាស់ លោកលោកស្រីនិងកញ្ញាបានទស្សនាជាមួយនឹងផ្ទាំងគំនូរនីមួយៗដែលបានឆ្លុះបញ្ចាំងអំពីសម័យអតីតកាលក៏ដូចជារឿងរ៉ាវផ្សេងៗដែលបុព្វបុរសយើងបានបន្សល់ទុកជាយូរយារណាស់មកហើយចា៎ហើយនៅក្នុងនោះលោកលោកស្រីកញ្ញាក៏បានជ្រាបអំពីអត្ថប្រយោជន៍នៃផ្ទាំងគំនូរនីមួយៗហើយនៅក្នុងនោះដែរដើម្បីរក្សានៅកេរដំណើរក៏ដូចជាសិល្បៈវប្បធម៌បុរាណខ្មែរយើងអំពីរូបគំនូរនេះលោកគ្រូអ៊ុតរឿន ដែលជាវិចិត្រករដ៏ល្បីឈ្មោះនោះលោកក៏បានបណ្ដុះបណ្ដាលនៅវិចិត្រករក្មេងៗនៅក្នុងមជ្ឈមណ្ឌលពិពណ៌អចិន្ត្រៃយ៍វប្បធម៌ចាស់វត្តភ្នំនេះផ្លាំងដើម្បីបណ្ដុះបណ្ដាលវិចិត្រករក្មេងៗនិងដើម្បីថែរក្សាកេរដំណែលផ្សេងៗដែលនៅក្នុងរូបគំនូរនោះថាតើវិចិត្រករក្មេងៗរបស់យើងនោះគឺចេះគូបានអ្វីខ្លះហើយដូច្នេះសូមចូលទៅទស្សនាទាំងអស់គ្នាសូមអញ្ជើញ ដើម្បីថែរក្សាកេរដំណែលដ៏មានតម្លៃនៃសិល្បៈវប្បធម៌ផ្នែកគំនូរនេះសមាគមមិត្តវិចិត្រករខ្មែរដែលលោកតាអត់រឿនជាប្រធានបានបណ្ដុះបណ្ដាលវិចិត្រករក្មេងៗជាច្រើនអ្នកដោយមិនយកថ្លៃទេសួស្តីអូនកំពុងធ្វើអ្វីដែរកំពុងគូររូបបងចាអូនឈ្មោះអីដែរខ្ញុំអ៊ុយវណ្ណថាអូនរៀនគូរគំនូរនោះប្រហែលឆ្នាំហើយអូនចូលចិត្តពីឆ្នាំហ្នឹងបងហើយតាំងពីគូមកចេះបានគំនូរអ្វីខ្លះហើយតាំងពីគូខ្ញុំ